ដល់ហើយនៅស្ពីមកចាប់ដៃគ្នាស្ពីរីស្ពីរីក្នុងនាមជាកីឡាបាទស្វាគមន៍គ្នា ខាងលើបាងណាស់រដ្ឋាដូចជាប្រហោងច្រើនប្រហោងឲ្យជាបលែតវាយចូលដៃច្រើនហើយបើខាងក្រៅមិនទីតងនេះប្រមាណទេដល់ចូលបន្តទៀតក្បួនរបស់ទីបលែតបាទចូលដល់ដៃនេះទីបលែតត្រូវបានរដ្ឋាកាច់ព្រោះក្នុងចង្វាក់ជួខ្យល់ ចាប់ជើងបានប្រងដែរអាញាកណ្ដាលបបាយចាប់ជើងបានរត់ដែរអាញាកណ្ដាលបបាយពួកគៀកតែរេងផងមួយពីរបីដូចអត់តែមុំមង្គលតអរថាប្រព័ន្ធមិនជុំរុយទីបលែតចេញហើយតែមុំទៅដូចហើយតែមុំចាស់បែរក្នុងចូលមុំទៀតហើយតាត្រូវចូលចាប់ เบเบเลนาซาลตีจองกรายหายวัดโอ้โหยโอ้โหยโดนดาลเล่นของแง่ลาบไปไม่เป็นในตีจองกราย ចាប់ទឹកទី3ហើយក៏ជាទឹកចុងក្រោយដែរចាំរាប់លទ្ធផលទាំងអស់គ្នាថាតើអ្នកណាដែលត្រូវបានអាជ្ញាកណ្ដាលលើកដៃ